កងទ័ពមុខខៀវកម្ពុជា6នាក់ដែលបំពេញបេសកកម្មនៅសាធារណរដ្ឋម៉ាលីបានមកដល់កម្ពុជាវិញហើយដោយសវត្ថិភាពសូមបញ្ជាក់ផងដែរថាកាលពីថ្ងៃទី25ខែតុលាឆ្នាំ2023កន្លងទៅសម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានសម្រេចបញ្ជាឲ្យដកកងទ័ពមុខខៀវកម្ពុជានិងកំទេចចោលនៅសម្ភារៈទ័ពទាំងអស់នៅម៉ាលីចេញតាមការស្នើរបស់អង្គការសហប្រជាជាតិស្ថានភាពនៅក្នុងប្រទេសម៉ាលីបានរុញច្រានឲ្យកងទ័ពមុខខៀវដែលកំពុងតែប្រតិបត្តិរក្សាសន្តិភាពក្រោមឆ័ត្រអង្គការសហប្រជាជាតិត្រូវដកចេញពីប្រទេសនេះជាបន្តបន្ទាប់ពលគឺបន្ទាប់ពីក្រុមសកម្មប្រយុទ្ធបានវាយប្រហារមិនថាមូលដ្ឋានឬក៏កងទ័ពរបស់អង្គការសហប្រជាជាតិដែលឈរជើងនៅក្នុងប្រទេសនេះជាការឆ្លើយតបសម្ដេចប្រដ័យហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាកាលពីកំឡុងជំនួបជាមួយនឹងគណៈកម្មការជាង 10,000 នាក់នៅក្នុងខេត្តកំពង់ចាមកាលពីថ្ងៃពុធទី25ខែតុលាឆ្នាំ2023កន្លងទៅបានសម្រាប់បញ្ជាឲ្យដកទ័ពមុខខៀវកម្ពុជានិងកំទេចចោលសម្ភារៈទ័ពទាំងអស់នៅម៉ាលីចេញតាមការស្នើរបស់អង្គការសហប្រជាជាតិជាក់ស្ដែងកាលពីរសៀលថ្ងៃទី31ខែឧសភាឆ្នាំ2024កម្លាំងមុខខៀវកម្ពុជាចំនួន6នាក់បន្ថែមទៀតបានធ្វើមាតុភូមិនិវត្តន៍មកដល់ប្រទេសកម្ពុជាវិញដោយសវត្ថិភាពពិធីទទួលកងកម្លាំងមុខខៀវកម្ពុជាបានធ្វើឡើងក្រោមវត្តមានរបស់លោកឧត្តមសេនីយ៍តោប្រសិទ្ធអគ្គនាយករងមជ្ឈមណ្ឌលជាតិរក្សាសន្តិភាពតំណាងនាយឧត្តមសេនីយ៍សែមសវណ្ណីអនុប្រធានទី1គណៈកម្មាធិការជាតិនឹងជាអគ្គមជ្ឈមណ្ឌលជាតិរក្សាសន្តិភាពនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនេះឱកាសនោះឧត្តមសេនីយ៍តោប្រសិទ្ធបានស្វាគមន៍យ៉ាងកក់ក្តៅចំពោះការមកដល់ប្រទេសកំណើតរបស់កងកម្លាំងទាំង6រូបនិងពំនាំពាក្យពេចន៍ផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់នាយឧត្តមសេនីយ៍ទៀសិហាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងលោកសុខចន្ទាសោភីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនឹងជាប្រធានគណៈកម្មាធិការជាតិរួមទាំងនាយឧត្តមសេនីយ៍សែមសវណ្ណីផងដែរលោកឧត្តមសេនីយ៍តោបានលើកឡើងថាកងកម្លាំងទាំង6រុកដែលបានចូលរួមនៅក្នុងបេសកកម្មស្វ័យរកសុខសន្តិភាពជូនទៅដល់ប្រទេសដែលកំពុងតែជួបវិបត្តិគឺជាការលះបង់ដ៏មានតម្លៃមិនអាចកាត់ថ្លៃបានជាពិសេសបាននាំមកនៅកេរ្តិ៍ឈ្មោះជូនទៅដល់រាជរដ្ឋាភិបាលនិងប្រទេសជាតិផងដែរកម្ពុជាគឺជាប្រទេសធ្លាប់ទទួលអាញាធរជាតិបណ្ដោះអាសន្នហៅកាត់ថាអ៊ុនតាក់បានកែប្រែខ្លួនជាប្រទេសបញ្ជូនកងកម្លាំងចូលរួមបេសកកម្មរក្សាសន្តិភាពក្រោមឆ័ត្រអង្គការសហប្រជាជាតិយ៉ាងសកម្មនិងបានទទួលការកោតសរសើរជាច្រើនពីអន្តរជាតិលោកឧត្តមសេនីយ៍តោប្រសិទ្ធបានបន្ថែមថាខណៈពេលដែលកម្លាំងយើងត្រឡប់មកវិញលោកក៏សង្ឃឹមថាកម្លាំងទាំងអស់នឹងបន្តស្វែងសិក្សាដោយខ្លួនឯងបង្កើនចំណេះជំនាញពិសេសគឺភាសាបរទេសដើម្បីប្រសិទ្ធភាពនៃការចូលរួមបេសកកម្មបន្តទៀតនាពេលអនាគតលោកឧត្តមសេនីយ៍តោក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះកងកម្លាំងទាំង6រូបដែលបានបំពេញបេសកកម្មដោយជោគជ័យនិងបានជួនពរជួបប្រទេសតែសំណាងល្អសុខភាពល្អជួបជុំគ្រួសារប្រកបទៅដោយសុភមង្គលគូបញ្ជាក់ផងដែរថាកងកម្លាំងមុខខៀវកម្ពុជាដែលកំពុងតែឈរជើងនៅសាធារណរដ្ឋម៉ាលីគឺមានចំនួន6នាក់ទៀតដែលនឹងធ្វើមាតុភូមិនិវត្តន៍មកកាន់ប្រទេសកំណើតនាខែមិថុនាខាងមុខនេះ